បើកមើលទៅប៉ះប៉ះក្នុង រឿងកណ្ដុរពាក់កណ្ដឹងឲ្យឆ្មាកណ្ដុរមួយហ្វូងបានបើកសម័យប្រជុំមួយដើម្បីរារកមធ្យោបាយទប់ទល់នឹងឆ្មាដែលតាមយាយីពួកវាគ្មានឈប់ឈរនៅក្នុងសម័យប្រជុំកណ្ដុរខ្លះនិយាយផ្អើលដូចណាស់ខ្លះថាដូចនោះប៉ុន្តែមិនមានកណ្ដុរណាមួយរកឃើញនៅដំណោះស្រាយដែលមានប្រសិទ្ធភាពនោះឡើយនៅទីបំផុតកណ្ដុរតូចមួយបានងើបឈរឡើងហើយនិយាយថាខ្ញុំមានយោបល់មួយដែលខ្ញុំជឿថាអាចរំដោះពួកយើងឲ្យរួចផុតពីការគំរាមកំហែងរបស់ឆ្មាបានឬដូច្នោះកណ្ដុរដទៃក៏ បាននេះនេះគេទៅ ប្រជុំវិញកណ្ដុរទូចដើម្បីស្ដាប់យោបល់របស់វាអ្នកទាំងអស់គ្នាដឹងហើយថាកណ្ដុរតូចចាប់ដើមនិយាយឆ្មាទៅបានប្រើល្បិចលោកសម្លាប់ពួកយើងពីក្រោយខ្នងឬក៏នៅពេលណាដែលឃើញមិនបានប្រុងប្រយ័ត្នដូច្នេះខ្ញុំគិតថាបើយើងយកកណ្ដឹងតូចមួយទៅពាក់លើកឆ្មានោះយើងនឹងបានដឹងមុននៅពេលដែលវាដើរមកចិត្តពួកយើងព្រោះសំឡេងកណ្ដឹងនៅនឹងកឆ្មាវាជាសញ្ញាសម្រាប់ឲ្យយើងរត់គេចខ្លួនបានយ៉ាងងាយស្រួលបានយ៉ាងងាយបន្ទាប់ពីកណ្ដុរតូចនិយាយចប់សមាជិកអង្គប្រជុំជាច្រើនបានរួមគ្នាទាំងដីដីគាំទ្រយោបល់វាយ៉ាងកកបំពេញនោះកណ្ដុរចាស់មួយបានងើបឈរឡើងហើយនិយាយទៅកាន់ ចំបើ ប្រចំថាគុំនិតដែលប្អូននិយាយអំបានមិននេះល្អណាស់ខ្ញុំសូមគាំទ្រក៏ប៉ុន្តែខ្ញុំសូមសួរថាក្នុងចំណោមពួកយើងទាំងអស់គ្នាតើមាននរណាម្នាក់ស្រ័យចិត្តយកកណ្ដឹងទៅពាក់នៅលើកឆ្មាដែរឬទេកណ្ដុរទាំងអស់បាត់មាត់ដូចគេចោះម្នាក់ម្នាក់មើលមុខគ្នាទៅវិញទៅមកដោយគ្មាននរណាម្នាក់និយាយស្ដីអ្វីឡើយវាងាយបំផុតក្នុងការនិយាយ ឡានមុខគ្នា ចាស់ពូនតប៉ុន្តែអ្វីអ្វីវាមិនងាយដូចមាត់យើងថានោះទេ ខេចប់ហើយណាទៅរឿងអរគុណទៅអរគុណមកឆាបៃមក ទៅនេះទៅកុំបត់ កម្មភ័យទេមើលទៅដាក់ក្រោមមិនមើលមកឃើញ អត់ទេដាក់កាន់ឲ្យស្រួលទៅណាហ្នឹង ហើយនៅក្បែរមាត់ព្រៃ រឿងអីមើលមើលមើលចំណងជើងជើងសិន រឿងសត្វប្រើអានឹងនៅសូត្រទឺប្រើប្រាស់នឹង អត់ចេះមើលអក្សរឆ្លាក់ អត់ទាន់ចេះមើលអញ្ចឹងមើលតែអក្សរអត់ចេះមើលអក្សរឆ្លាក់មើលអក្សរធម្មតាអញ្ចឹងតា តែវាកំពុង ចាប់ដើមចាប់ចាប់ដើមចាប់ដើមពីដើមទីមើល ប្រើប្រើមួយបានចុះ ស្ដាប់ស្ដាប់ ទៅផឹកទឹកស្ទឹងនៅក្បែរមាត់ព្រៃនៅពេល នៅស្ងៀមស្ដាប់គេមើលស្ដាប់គេអាន ទឹកប្រើនោះបានឃើញត្រត្រោត្រត្រត្រមកមកមករមកត្រមកត្រមកត្រណណណត្រមកស្នែងរបស់វានៅក្នុងទឹកប្រែប្រកបទៅដោយក៏ទៅបកបកបរក ស្ដាប់គេអានមើលរឿងជាមួយគេ បាច់រចនាគួរជាទីកូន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 កយគុណកូនកបក្រក្រយក្រៃក្រៃលោអឡែងអឡែងលែលែលែមកលែងលោលោកកផាត់តាប់រទៅរួចប្រើបានខខអៀងអងសំឡងមើលស្រមោតែងតែងរដែងរបស់វាហើយគិតក្នុងចិត្តថាដែងនេះល្អបើជំរប្រប្រជាវាបបៀបបាននឹងមើលមកមកមករបស់មិនគួរណាខ្ញុំមានគ្រឿងទូចបាត់នឹងមើលទៅនឹងផាត់កំនឹងបែងរបស់ខ្ញុំទៅទូក៏គេទៅគិតមកដល់ត្រឹមនេះទៅទៅត្រត្រត្រាក់តែងមែនមានខុសរកលោកខ្លាំងមួយក៏លោតចាញ់ពីក្នុងត្រីមកបំឡើងសូមសូមពីរគុំចរចាមកយ៉ាត់ប្រើទីតទីជាអាចហារំពេនោះប្រើកតតតទូររត់ក៏ទេទៅគេខ្លួនចូលទៅក្នុងព្រៃយ៉ាងលឿនដោយចូលទៅលោលោលន់ខ្លាំងពេកពេកវាបានរត់ចូលទៅក្នុងព្រៃចូលទៅចូលទៅសាប់ចូលចូលរត់ទុកទៅចង្រទៅឧទ្រុបុតទ្រុរត់ទ្រុមួយដែលមានវ៉ដោះមកចង្វត់វត្តវត្តវត្តស្វែងបណ្ដាឲ្យឲ្យតតតតាក់ស្នែងតាក់ស្នែងស្នែងរបស់វាចង់រត់ទៅមុនមុខក៏មិនរួចអើយ ក្រោយក៏មិនបានមិនរយោយោប្រមាណមិនយូរប្រមាណខ្លាបានដេញតាមមកទាន់ហើយក៏លោតទៅសង្កៀបសង្គ្រប់ហាំប្រើនោះស្លាប់ទៅចប់ហើយនៅដល់វេនបន្តិចនោះម្ដងហើយជ្រើសរើសរឿងអីរឿងចចកនិងពពែមើលលឺតិចហ្នឹងចចកមួយបានឃើញពពែកំពុងឈរស៊ីខ្មៅនៅលើច្រាំងដ៏ខ្ពស់មួយដែលវាមិនអាចលោតទៅត្របាក់ហាំស៊ីបានវាក៏ធ្វើនឹងឯងដើរមកពុតវាឈើដើរមកបាទអូននឹងឯងអើដល់ទីដីសុករបស់ប្រពែដោយខ្សែត្រែប្រាប់ពពែឲ្យសោះពីលើច្រាំងនោះមកក្បែរក្រែងលោតជើងអានគិតអានលឺលឺអញលៀមធ្លាក់មកក្រោមនាំឲ្យមានគ្រោះថ្នាក់ដល់ជីវិតម្ដងម្យ៉ាងទៀតចចកប្រាប់ពពែថាម៉ៅតែដោះទៅមកម៉ែវាទៅអបឲ្យមានមកគ្រាប់ខំមកទុំចៃយកឲ្យចេញឡើងចប់វេណាទៅមើលទៅអរគុណលើចចកត្រែកប្រាប់វាដូចនោះវាក៏ឆ្លើយថាឆ្លើយទៅចចកវិញថាអរគុណណាស់បងចចកប៉ុន្តែខ្ញុំដឹងថាខ្មៅខ្ចីដែលដោះនៅបែកន្លែងបងឈរនោះដល់ព្រះមិនមែនជាចំណីគុណព្រះដ៏ល្អដែលមានក្បាលជាដំរីខ្ញុំទេវាគឺជានេះសម្រាប់ទាក់យកសាច់ខ្ញុំជូនបងពិសា